យេស៊ូវបងបាទទៅខេត្តអីបងទៅខេត្តបងទៅលេងកំពតឮថាមានแฟนចាំកាប់មន់ចាំបាទแฟนកាប់មន់ចាំហើយម៉ានមន់បងច្រើនណាស់អេហូបមន់ចាំឡើងកន្លោអត់អីទេបងមើលទៅប៉ះខ្លះទៅបងកំពតខ្ញុំជាមួយនឹងបងបូរាបាទអូលេងដល់កំពតហើយបងណាបាទមានយកអីទៅថែមអឺដឹងយកអីទៅនេះយកដៃយកជើងទៅវាយហើយបាទហើយតែសំខាន់រឿងភ្លីម៉ាបាទខ្ញុំគុំមកហើយបាទពីខាងរឿងកំពតចិត្តជាងចិត្តជាងលើវាយតកន្លោវិញនេះអើតវាយទីហ្គេមវាយ71កន្លោវា69ទេតែនៅសប្តាហ៍នៅកំពតនេះវាយ69បាទស្ដាយដែរបងស៊ីហ្គេមយកមានកន្លោ69ផងបាទមាន69ស៊ីបរើយបាទហើយសប្តាហ៍នេះបងអីប៉ះហើយអីជូនជាតិអីសក់វែងអីអីជូនជាតិអីអ៊ីតាលីអ៊ីតាលីបាទអ៊ីតាលីសក់វែងសក់វែងមានត្រូវការណាងអីទៅកាត់សក់ឲ្យឬបងកាត់ខ្លួនឯងអូបាយខ្ញុំកោហ្មងខ្ញុំសក់ឲ្យចាអូខេអូខេ